្រីទាំងឡាយលោកគ្រីទាំងឡាយលោកគ្រីទាំងឡាយវេរយាទូទាំងប្រដាប់ត្រទូទាំងប្រដាប់សស្អានរាងកាយដល់ការកំរងនៅក្រុងរអូបនៅក្រុងលៀបផ្សេងផ្សេងអច្ឆាសយនៈមហាសយនៈវេរមណីចេតនាជាហេវេចាដែលអង្គនៅលើទីសេនាសនៈដល់គូហោប្រមាណនឹងទីសេនាសនៈដល់ប្រសើរចេតរូបារចេតបដិគ្គបដិគ្គហានាវេរមណីចេតនាជាហេវេចាកិរិយាកញ្ញោនៅកញ្ញោនៅមានប្រដៅខ្លួនឯងឬប្រ